ថ្ងៃនេះខ្ញុំបានមកវត្តពុទ្ធមណ្ឌលកម្ពុជាវត្តនេះដែរស្ថិតនៅខាងស្រុកពៀនស្វាយតែខ្ញុំមិនដឹងថាភូមិអីទេប្រហែលជាភូមិដីឥដ្ឋមិនដឹងទេព្រោះអីខ្ញុំមិនមែនអ្នកស្រុកហ្នឹងទេខ្ញុំអ្នកចង្ងាយដែរអញ្ចឹងណាតាមពិតទៅនេះជាលើកទី1របស់ខ្ញុំហើយដែលខ្ញុំមកវត្តនេះឃើញបងប្អូនគាត់មកលេងហើយគាត់ថតផុសក្នុង Facebook TikTok YouTube អីហ្នឹងខ្ញុំមើលទៅខ្ញុំមានអារម្មណ៍ថាស្អាតខ្លាំងមែនទែនវត្តនេះណាហើយណាមួយចៃដនខ្ញុំបានមកធ្វើការនៅខាងពលានជន្តហោះថ្មីចៃដនអីថ្ងៃនេះគេសម្រាប់ពីការងារក៏ខ្ញុំបានមកលេងវត្តនេះតែម្ដងទៅពីថ្លង់ទ្វារវត្តមកចូលមកផ្លូវបែបនេះហើយសងខាងមានផ្កាមានវាស្រែមានអីមើលទៅពិតជាអារម្មណ៍ស្រស់ស្រាយគ្រាន់តែមើលក្នុងវីដេអូស្អាតប៉ុណ្្នឹងហើយតែរំតែយើងទៅជួបផ្ទាល់ទៀតអែពិតជាអែមែនតើហើយបន្ទាប់មកយើងបានបត់ឆ្វេងដៃទៅហើយយើងជិះម៉ូតូទៅតាមមុខទៅដល់មុខយកយើងបត់ស្នាមដៃបត់ស្នាមដៃយើងឃើញព្រះវិហារមួយឯងពិតជាស្អាតខ្លាំងមែនតើបន្ទាប់មកក៏យើងបានជិះទៅមុខបន្តទៀតបន្តទៀតយើងឃើញថ្លង់ទ្វារវត្តនេះក៏ពិតជាអស្ចារ្យក្បាច់ក្បូរពិតជាស្អាតខ្លាំងមែនតើហើយយើងក៏បានជិះម៉ូតូបន្តទៅមុខទៀតតាមពិតទៅផ្ទៃដីម្ដុំនេះគឺផ្ទៃដីធំវត្តហ្នឹងណាតាមខ្ញុំជិះទៅឡើងមួយឆ្អែតដែរហ្នឹងហើយមកដល់កន្លែងនេះក៏យើងបត់ស្នាមដៃទៅយើងចេះជីជីដែរទេហើយបត់ស្ដាំដៃកន្លែងនេះកន្លែងបន្ទប់ទឹកហើយយើងហួសទៅមុខទៀតទៅមុខទៀតយើងងាកមកមើលខាងឆ្វេងដៃនេះគឺកន្លែងតាំងសមាធិឬក៏តាំងសិលអីចឹងបើខ្ញុំនិយាយទៅខុសឆ្គងលើសលួសត្រង់ណាសូមកាន់តែអភ័យទោសផងព្រោះអីខ្ញុំអត់សូវចេះនិយាយប្រហែលទេម៉ែបងប្អូនណាហើយមកដល់ទៅនេះក៏យើងបត់មកឆ្វេងដៃទៅមកដល់ឆ្វេងដៃហើយយើងឃើញក្មេងៗគាត់ឡើងបេះផ្លែព្រីងគិតថាឈប់សុំបេះផ្លែព្រីងហូបដែរណាប៉ុន្តែក្មេងៗគាត់វាយអញ្ចឹងណាយើងអ្នកចំណូលថ្មីវាមើលមុខខ្លាចដែរហ្នឹងហើយមកដល់ទៅនឹងកន្លែងស្អីហ្នឹងម៉ែបងប្អូនខ្ញុំអត់ស្គាល់ដែរហើយបន្ទាប់មកយើងជិះទៅមុខបន្តទៀតយើងជិះជិះជិះមើលអញ្ចឹងណាបងប្អូនព្រោះថាតំបន់នេះគឺផ្ទៃដីធំហ่ะអញ្ចឹងយើងជិះកន្លែងនេះជួបអ៊ំម្នាក់គាត់បាននេះដឹកចៅបេះផ្លែព្រីងហូបអញ្ចឹងណាហើយយើងបន្តទៅមុខទៀតក៏ឃើញមានដើមអាស័យដើមអីសងខាងចឹងស្អាតទេសភាពមានវាស្រែមានអីចឹងទៅហើយច្រកច្រកសិតច្រកកន្លែងបងប្អូនគាត់ដើរលេងចឹងណាគាត់មកហូបអីអីក្រាកាតេក្រាអីហូបជួបជុំគ្រួសារថ្ងៃសម្រាប់ពីការងារអីចឹងទៅហើយយើងក៏បានបន្តទៅមុខចឹងទៀតទៅហើយទៅនេះបែរជាថ្លង់ទ្វារចេញបងប្អូនកន្លែងនេះតែខ្ញុំអត់តន់ចេញទៅក្រៅទេគឺខ្ញុំចូលមកច្រកទៀតមកដល់កន្លែងនេះគឺក៏ឃើញបងបងគាត់មកក្រុមគ្នាគាត់ហ្នឹងក៏គាត់នេះដែរតែខ្ញុំមកថតជាប់គាត់ឯងខ្លាចខ្លាចគាត់ថាឲ្យអញ្ចឹងណាហើយយើងក៏ជិះបន្តទៅទៀតទៅជិះបន្តទៀតយើងឆ្លងស្ពាននេះហើយយើងបត់ស្ដាំដៃខ្ញុំស្បត់ស្ដាំដៃណាបើទៅត្រង់ខ្ញុំអត់ដឹងថាទៅណាទេតែខ្ញុំបត់ស្ដាំដៃបត់ស្ដាំដៃខ្ញុំចូលព្រះអសីហើយដល់ពេលចូលព្រះអសីទៅក៏ខ្ញុំឃើញបងបងសង្សារឬក៏ស្អីខ្ញុំក៏អត់ដឹងដែរគាត់មកលេងជាគូរបស់គាត់ចឹងណាគាត់មកអង្គុយលេងកន្លែងព្រាអាស័យព្រាអីចឹងទៅវាត្រជាក់ណានឹងក៏គាត់មកសាកសងគ្នាអីមកអីខ្ញុំអត់ដឹងហើយយើងក៏អត់ហ៊ានថតជាប់មុខគាត់ដែរតាមក៏ពិតទៅគាត់ក៏ឃើញកាមេរ៉ាយើងថតដែរតែគាត់ងាកមុខចេញបាទកន្លែងនេះខ្ញុំសុំទោសផងម្ចាស់រូបណាបានឃើញវីដេអូនេះក៏សុំទោសដែរអត់មានចេតនាថាថតជាប់ទេហើយយើងក៏ទៅមុខទៀតទៅម្ដុំនេះសិតតែជាព្រាអាស័យអញ្ចឹងទៅវាតំណងខ្លាំងមែនទែនកន្លែងនេះក៏មានកន្លែងពួកពួកសំទោសបាទកន្លែងបងបងតារាគាត់មកថតជារឿងឬក៏ជាវីដេអូ MV អីបទចម្រៀងអីចឹងណាបងប្អូនកន្លែងនេះណាយើងធ្លាប់ឃើញតាមក្នុង Facebook ណាក្នុងទូទូអីណាម្ដុំហ្នឹងដែលបងបងគាត់ថតបទចម្រៀងគាត់មកថតលេងហើយវីដេអូចឹងក៏មានតែប៉ុណ្្នឹងដែរបងប្អូនមកដល់នេះខ្ញុំឈប់ម៉ូតូខ្ញុំចុះលេងចុះថតរូបថតអីចឹងណាបងប្អូនហើយក៏អរគុណច្រើនសម្រាប់តាមដានវីដេអូមួយនេះ។